ខ្ញុំសូមជម្រាបសួរបងប្អូនយើងទាំងអស់ជាថ្មីឡើងវិញបាទខ្ញុំជឿថាបងប្អូនដែលកំពុងមើលវីដេអូអំពីប្រធានបទនេះគឺមកពីបងប្អូនមានការបារម្ភឬក៏ចង់រៀនសូត្រអំពីជាតិស្ករនៅក្នុងខ្លួនយើងកាលពីមុនខ្ញុំបានបង្ហាញបងប្អូនអំពីវិធីបញ្ចុះសម្ពាធឈាមដោយមិនបាច់ប្រើថ្នាំពេទ្យយោងតាមបទពិសោធន៍ផ្ទាល់របស់ខ្ញុំថ្ងៃនេះខ្ញុំសូមលើកឡើងអំពីរបៀបបញ្ចុះកម្រិតជាតិស្ករក្នុងឈាមរបស់យើងដោយមិនបាច់ប្រើថ្នាំពេទ្យសូមបញ្ជាក់ថាយើងមិនអាចរស់នៅដោយមិនមានជាតិស្ករក្នុងឈាមរបស់យើងបានទេបាទក៏ប៉ុន្តែបើជាតិស្ករយើងវាឡើងហួសកម្រិតធម្មតាវានឹងផ្ដល់ផលអាក្រក់មកលើខ្លួនយើងផលអាក្រក់សំខាន់បំផុតគឺវាធ្វើឲ្យមានការខូចខាតដល់ស្រទាប់ខាងក្នុងនៃសរសៃឈាមរបស់យើងឧទាហរណ៍បើវាប៉ះពាល់សរសៃឈាមរបស់ភ្នែកយើងវាធ្វើឲ្យស្រទាប់ខាងក្រោយនៃភ្នែកយើងដែលធម្មតារាងក្រហមនិងថ្លាទៅជាហើមឬក៏មានកំណកឈាមដែលអាចធ្វើឲ្យយើងមើលលែងច្បាស់ឬក៏ខ្វាក់ភ្នែកក៏មានហើយបើវាប៉ះពាល់ដល់សរសៃឈាមរបស់កលៀនរបស់យើងវាធ្វើឲ្យកលៀនរបស់យើងខ្សោយម្យ៉ាងទៀតបើយើងមានជាតិស្ករច្រើនពេកក្នុងឈាមរបស់យើងវាក៏អាចប៉ះពាល់ដល់កោសិកាយើងបានដែរដូចជាបើវាប៉ះពាល់ជាមួយកោសិកានៃសរសៃប្រសាទរបស់យើងដែលអាចនាំមកនៅរោគសញ្ញាដូចជាស្ពឹកជើងរហូតដល់ធ្វើឲ្យយើងលែងដឹងជើងយើងក៏មានដែលជាហេតុធ្វើឲ្យយើងមិនមានការឈឺចាប់ពេលមានការប៉ះទង្គិចទៅលើជើងរហូតដល់អាចនាំឲ្យមានដំបៅដោយមិនបានដឹងខ្លួនទៀតផងជាពិសេសដំបៅនៅបាតជើងរបស់យើងហើយដូច្នេះហើយបានជាគ្រូពេទ្យច្រើនធ្វើការពិនិត្យជើងអ្នកមានជំងឺឈាមផ្អែមឬក៏ច្រើនដាស់តឿនអ្នកដែលមានជំងឺឈាមផ្អែមឲ្យឧស្សាហ៍មើលជើងនិងបាតជើងរបស់យើងក្រែងមានដំបៅពីព្រោះពេលសរសៃប្រសាទរបស់ជើងរបស់យើងវាខូចយើងមិនមានការឈឺចាប់ទេពេលយើងមានដំបៅសួរថាតើតេស្តឈាមមួយណាដែលយើងត្រូវធ្វើដើម្បីឲ្យដឹងថាយើងចិត្តមានឈាមផ្អែមឬក៏មានឈាមផ្អែមខ្ញុំក៏សូមជម្រាបដែរថាខ្មែរយើងហៅជំងឺនេះថាជាជំងឺទឹកនោមផ្អែមដូច្នេះហៅជំងឺនេះថាឈាមផ្អែមឬក៏ទឹកនោមផ្អែមគឺថាមិនខុសគ្នាទេបាទខ្ញុំប្រើពាក្យឈាមផ្អែមពីព្រោះដើម្បីឲ្យដឹងថាយើងមានជំងឺនេះឬអត់គឺគេយកឈាមយើងទៅពិនិត្យមើលតែឈាមមួយដែលបងប្អូនគួរធ្វើដើម្បីឲ្យដឹងថាយើងមានឈាមផ្អែមឬអត់គឺតេស្ត A1C កាលណា A1C យើងតិចជាង 5.7% គេចាត់ទុកថាជាធម្មតាបើ A1C យើងពី 5.7 ទៅ 6.5% គេចាត់ទុកថាចិត្តមានឈាមផ្អែមហើយបើ A1C យើងលើសពី 6.5% ចាត់ទុកថាយើងមានជំងឺឈាមផ្អែមចំពោះអ្នកដែលមានជំងឺឈាមផ្អែមមានកត្តាខ្លះដែលយើងមិនអាចកែប្រែបានឡើយដូចជាយើងមានជំងឺនេះដោយសារឆ្លងមកតាមពូជឧទាហរណ៍ម្ដាយឪពុកយើងមានជំងឺនេះហើយផ្ដល់ជំងឺនេះមកយើងកាលពីមុនគេមានជំនឿថាបើយើងមានជំងឺឈាមផ្អែមឬក៏ទឹកនោមផ្អែមនេះហើយគឺយើងត្រូវប្រើថ្នាំពេទ្យមួយជីវិតមិនអាចឈប់បានឡើយបានសេចក្តីថាយើងមិនអាចកែប្រែជំងឺនេះឲ្យជាឡើងវិញបានទេផ្ទុយទៅវិញបច្ចុប្បន្ននេះគេបានរកឃើញថាជំងឺនេះជាជំងឺដែលយើងអាចទាញបកត្រឡប់ទៅក្រោយវិញបានសេចក្តីថាយើងអាចកែប្រែជំងឺនេះពីមានជំងឺ
ទៅជាមិនមានជំងឺវិញបានជាពិសេសចំពោះអ្នកដែលទើបនឹងមានជំងឺឈាមផ្អែមឬក៏ចិត្តមានឈាមផ្អែមដែលពាក្យពេទ្យហៅថា pre diabetes ក្រៅពីឆ្លងតាមពូជមានកត្តាជាច្រើនទៀតដែលអាចធ្វើឲ្យជាតិស្ករក្នុងឈាមរបស់យើងឡើងខ្ពស់កត្តាសំខាន់ជាងគេគឺមកពីយើងបរិភោគជាតិផ្អែមច្រើនពេកដែលភាគច្រើនអ្នកណាក៏ដឹងដែរក៏ប៉ុន្តែមានកត្តាមួយទៀតដែលសែនសំខាន់ណាស់ដែរគឺការមានចំនួនខ្លាញ់ច្រើនពេកនៅក្នុងខ្លួនរបស់យើងចំពោះអ្នកដែលធាត់ដែលមានខ្លាញ់ច្រើនក្នុងខ្លួនយើងជាពិសេសមានខ្លាញ់ព័ទ្ធជុំវិញសរីរាង្គយើងដូចជាខ្លាញ់ព័ទ្ធជុំវិញពោះវៀនយើងថ្លើមយើងឬក៏កាពះយើងជាដើមវាធ្វើឲ្យយើងមានការស៊ាំទៅនឹងជាតិ insulin បានសេចក្តីថាខ្លាញ់នេះគឺវាធ្វើឲ្យជាតិ insulin របស់យើងហ្នឹងវាចុះខ្សោយលែងអាចមានលទ្ធភាពគ្រប់គ្រាន់ក្នុងការទាញជាតិស្ករចេញពីក្នុងឈាមយើងទៅបញ្ចូលក្នុងកោសិការបស់យើងបានហើយដូច្នេះហើយបានជាអ្នកដែលមានជំងឺឈាមផ្អែមច្រើនជាអ្នកដែលធាត់បានសេចក្តីថាបើយើងអាចកាត់បន្ថយខ្លាញ់ក្នុងខ្លួនយើងបានគឺថាវាអាចជួយកាត់បន្ថយការស៊ាំនៃជាតិ insulin បានដែរហើយយើងអាចកាត់បន្ថយជំងឺធាត់នេះបានដោយកែប្រែរបៀបរស់នៅរបស់យើងដូចជារបបអាហាររបស់យើងនិងបង្កើនការហាត់ប្រាណថ្ងៃនេះខ្ញុំសូមណែនាំបងប្អូនឲ្យស្គាល់ក្មួយម្នាក់ដែលសប្តាហ៍រស់នៅក្នុងទីក្រុងភ្នំពេញហើយឥឡូវនេះមានអាយុ55ឆ្នាំនេះជាលទ្ធផលនៃឈាមរបស់គាត់កាលពីថ្ងៃទី29ខែ10ឆ្នាំ2025លទ្ធផលតេស្ត A1C របស់គាត់មានចំនួន 5.8% ហើយតាមតារាងនេះដោយសារ A1C គាត់មាន 5.8% នេះបានសេចក្តីថាគាត់ត្រូវបានគេចាត់ទុកថាជាអ្នកចិត្តមានឈាមផ្អែមនៅថ្ងៃទី1ខែ5ឆ្នាំ2026លទ្ធផល A1C របស់គាត់ចុះទៅដល់ 5.4% បានសេចក្តីថាក្នុងរយៈពេលខ្ទង់តែ6ខែប៉ុណ្ណោះពីចុងខែ10ឆ្នាំ2025មកខែ5ឆ្នាំ2026គាត់អាចកាត់បន្ថយ A1C គាត់ពី 5.8 មក 5.4 ដោយមិនបានព្យាបាលជាមួយថ្នាំពេទ្យហើយដោយសារលេខ A1C គាត់ចុះរហូតដល់ 5.4% នេះបានសេចក្តីថាគាត់លែងមានជំងឺចិត្តមានឈាមផ្អែមទៀតហើយនេះក៏បានសេចក្តីដែរថាគាត់បានកែប្រែពីចិត្តមានឈាមផ្អែមត្រឡប់ទៅជាធម្មតាវិញបានដោយមិនបាច់ប្រើថ្នាំពេទ្យបងប្អូនប្រហែលជាបានឃើញក្នុង YouTube ឬក៏នៅក្នុង Facebook ជាច្រើនតែនិយាយអំពីអាហារណាដែលធ្វើឲ្យយើងចុះ cholesterol និងអាហារណាដែលធ្វើឲ្យយើងចុះជាតិស្ករស្ដាប់យូរទៅសឹងវិលមកម្នាក់ថាអាហារនេះម្នាក់ថាអាហារនោះថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនថាតើក្មួយនេះដែលជាមនុស្សសាមញ្ញធម្មតាដោយបងប្អូនយើងជាច្រើនដែរថាតើគាត់បានផ្លាស់ប្ដូរអាហារគាត់តាមរបៀបណាខ្លះទើបគាត់អាចកាត់បន្ថយ A1C គាត់បានល្អយ៉ាងនេះពីដើមគាត់ញ៉ាំគុយទាវរាល់ព្រឹកកម្រមានបន្លែឬបើមានមិនជាច្រើនទេហើយញ៉ាំបាយម្ដងច្រើនណាស់គឺថាបាយគាត់ម្ដងគឺពេញមួយចានតែម្ដងហើយម្ហូបគាត់ក៏ច្រើនណាស់ដែរគាត់ថាពេលគាត់ចូលហាងគុយទាវម្ដងមិត្តភ័ក្តិគាត់ច្រើនថតរូបម្ហូបគាត់ហើយកំ pl ែងលេងជាមួយគាត់ថាបើនៅស្រុកស្រែគេស៊ីអស់មួយភូមិ
គុំប៉ុន្តែឥឡូវនេះគាត់កាត់បន្ថយមីនិងគុយទាវជួនកាលគឺថាគ្មានមីគ្មានគុយទាវតតែសោះនៅពេលព្រឹកប៉ុន្តែគាត់នៅបន្តសាច់យ៉ាងដដែលហើយគាត់កាត់បន្ថយបាយពីមួយចានគោមទៅមួយចានចង្កឹះហើយជួនកាលទៀតតែកន្លះចានចង្កឹះទេគាត់ថាគាត់លែងហូបត្រីប្រឡាក់ច្រើនទៀតហើយពីព្រោះដោយសារកាលណាគាត់ហូបត្រីប្រឡាក់ច្រើនវាធ្វើឲ្យគាត់ហូបបាយច្រើនដែរបានសេចក្តីថាគាត់ឈប់គុយទាវរាល់ព្រឹកកាត់បន្ថយចំនួនបាយក្នុងមួយពេលនិងគាត់បន្ថែមបន្លែទៅលើអាហារគាត់បើបងប្អូនពិនិត្យមើលអាហារដែលគាត់បានផ្លាស់ប្ដូរបងប្អូននឹងឃើញថាมันសាំញ៉ាំទេគឺថាងាយធ្វើបានបើសិនជាចិត្តយើងពិតជាចង់កាត់បន្ថយជាតិស្ករក្នុងឈាមរបស់យើងមែនគាត់បន្ថែមបន្លែគាត់ពិសាត្រីច្រើននិងកាត់បន្ថយចំនួនបាយជាមួយគ្នានេះដែរគាត់បានធ្វើការហាត់ប្រាណដោយចាប់ផ្ដើមដើរច្រើនជាងលើកមុនមិនឆ្ងាយទេខ្ទង់1គីឡូទៅ2គីឡូម៉ែត្រតែប៉ុណ្ណោះហើយគាត់កាត់បន្ថយទម្ងន់គាត់ពី86គីឡូមក83គីឡូ3គីឡូមិនច្រើនមែនពិតប៉ុន្តែបើយើងងាកទៅមើលលទ្ធផលនៃឈាមរបស់គាត់វិញធ្វើតែប៉ុណ្ណេះសោះគាត់អាចផ្លាស់ប្ដូរពីចិត្តមានឈាមផ្អែមមកធម្មតាវិញបានខ្ញុំសង្ឃឹមថាឧទាហរណ៍ខាងលើនេះអាចជាឧទាហរណ៍បញ្ជាក់ទៅបងប្អូនថាយើងអាចកែប្រែជំងឺឈាមផ្អែមឲ្យបកត្រឡប់ថយក្រោយវិញបានដោយមិនបាច់ប្រើថ្នាំពេទ្យហើយសូមកុំយល់ច្រឡំថាបើមានជំងឺឈាមផ្អែមហើយឬក៏ចិត្តមានឈាមផ្អែមហើយថាយើងមិនអាចជៀសវាងការប្រើថ្នាំអស់មួយជីវិតបានយើងអាចជៀសវាងថ្នាំបានបងប្អូនឬក៏យ៉ាងហោចណាស់มันធ្វើឲ្យជំងឺរបស់យើងកាន់តែធ្ងន់ឡើងមុននឹងបញ្ចប់មានបងប្អូនខ្លះសួរខ្ញុំថាតើយើងអាចកាត់បញ្ចុះ A1C ឲ្យដល់លេខ0បានដែរឬទេចម្លើយគឺมันអាចធ្វើបានទេបាទពីព្រោះយើងត្រូវតែមានជាតិស្ករក្នុងឈាមរបស់យើងជានិច្ចសម្រាប់នៃការរស់នៅខ្ញុំកម្របានឃើញអ្នកណាដែលមានលេខ A1C តិចជាង 5% ណាស់សូមអរគុណនិងសូមជម្រាបលាបាទ